ញោមស្រីម្នាក់នោះគឺថាប្តីគាត់ធ្វើបាបពេកអត់មើលអត់ថែមានស្រីមានញីដើរចោលគាត់កូន2កូន3ជាងគាត់ដូចថាតុកសិចបាក់ចិត្តសម្រេចចិត្តថាសម្រាប់ខ្លួនហើយឲ្យវាផុតពីទុក្ខរវល់មួម៉ៅនឹងទៅបើគាត់ជួននេះមុននឹងសម្រាប់នឹងគាត់មានទាំងខ្សែចងកគាត់មានទាំងថ្នាំលេបសម្រាប់ខ្លួនថ្នាំពុលណាបើដល់ពេលរៀបចំចងកហ្នឹងក៏គាត់ឃើញលោកឡាយធរដល់ហើយចំនឹងធរដែលនិយាយពីរឿងអាមូលហេតុនាំឲ្យកើតទុក្ខហ្នឹងដូចថាចង់ឲ្យស្អីស្អីបានដូចយើងគិតណាចង់ឲ្យគេនឹងធ្វើត្រូវចិត្តយើងរហូតចង់ឲ្យរឿងហ្នឹងទៅអញ្ចឹងអាសេចក្តីប្រាថ្នាហ្នឹងដល់ពេលវាមិនបានវាកើតទុក្ខខ្លាំងដល់ពេលបើសេចក្តីប្រាថ្នាហ្នឹងវាធំមិនបានទៅកើតទុក្ខអាហ្នឹងធ្ងន់ធ្ងរមែនតើជាពិសេសតំណាក់តំណងក្នុងគ្រួសារហ្នឹងមានឥទ្ធិពលខ្លាំងលើផ្លូវចិត្តមែនតើហ្មងសម្រាប់មនុស្សស្រីហ្នឹងមានសេចក្តីទុក្ខច្រើនដោយសារត្រូវខ្វល់ខ្វាយទៅទទួលត្រូវឬមើលកូនមើលចៅការងារសពគ្រប់ទាំងអស់ហើយបើថែមទាំងស្វាមីមិនយល់ចិត្តប្រព្រឹត្តអំពើមិនសមរម្យក្បត់ចិត្តអីធ្វើបាបអីទៅទៀតអាហ្នឹងរឹតតែធ្ងន់មែនតើអញ្ចឹងគាត់ក៏ចាប់ដើមយល់ថាអ្វីអ្វីហ្នឹងវាមិនបានតាមចិត្តប្រាថ្នារហូតទេរឿងវាមិនមែនចេះតែសម្រេចដោយបំណងខ្លួនឯងចង់រហូតទេគេមិនចេះតែធ្វើត្រូវចិត្តរហូតទេគាត់ពិចារណាមើលដូចថាលះបង់អាការប្រកាន់ហួងហែងខ្លាំងហ្នឹងគាត់ចាប់ដើមធូរស្បើយគាត់ចាប់ដើមដកចិត្តចេញពីការសម្លាប់ខ្លួនគាត់ដូចថារៀនទទួលស្គាល់ការពិតថារឿងហ្នឹងវាអញ្ចឹងហើយយើងត្រូវរកវិធីដោះស្រាយទៅមុខទៀតទៅការសម្លាប់ខ្លួនវាមិនមែនជាដំណោះស្រាយរឿងហ្នឹងទេគាត់ក៏ចុះពីអាកន្លែងសម្លាប់ខ្លួនហ្នឹងមកឲ្យកូនទាំង3របស់គាត់ទៅយំទៅអាហ្នឹងអាត្មាទាញចម្លាប់អារម្មណ៍ថាអ្នកដតីនៅជុំវិញខ្លួនហ្នឹងវាធ្វើឲ្យយើងកើតទុក្ខហ្នឹងវាអាចឲ្យជាអារម្មណ៍បច្ច័យរឿងមិនល្អហ្នឹងធ្វើឲ្យយើងឈឺចាប់អីចឹងទៅប៉ុន្តែបើយើងមានសមត្ថភាពផ្លូវចិត្តហ្នឹងរឹងមាំវាមិនសូវមានឥទ្ធិពលលើយើងខ្លាំងពេកទេយើងដឹងថារឿងគ្រប់យ៉ាងទាំងអស់សុទ្ធតែមានហេតុរបស់វាទើបវាកើតឡើងបើយើងអាចនឹងប្រឈមមុខដោះស្រាយបើដោះស្រាយបានអាហ្នឹងយើងទទួលព្រមថាអូដោះស្រាយបានបើយើងដោះស្រាយមិនបានអាហ្នឹងវាមិនអាចស្អីស្អីសិតតែយើងអាចដោះស្រាយបាន 100% ទេ
ព្រះពុទ្ធក៏មិនអាចទៅប្រោសមនុស្សមកផែនដីនេះបានដែរព្រះអង្គប្រោសបានតែអ្នកណាដែលមាននិស័យឯងអឺអញ្ចឹងដូចថារៀនទម្លាក់ខ្លះកុំឲ្យអាប្រាថ្នាវា100ហើយដល់ពេលវាមិនបាន100បានតែ50ចងកហើយអាហ្នឹងចងកហើយយើងអត់ទទួលស្គាល់ការពិតថា50ទេដែលយើងមាននៅក្នុងដៃមិនមែន100ទេបើយើងឆ្លាតយើងអាចថាអូយ៉ាងហោចណាស់ក៏បាន50ដែរយើងមានឱកាសសម្រាប់តម្លើងទៅទៀតទៅឲ្យបាន20 30 40ទៀតហើយរៀនទទួលស្គាល់សមត្ថភាពដែលយើងអាចធ្វើទៅបានអញ្ចឹងជាមេរៀនដែលយើងអាចសិក្សាបានថាសេចក្តីទុកក្នុងផ្លូវចិត្តរបស់យើងនេះវាមិនដោយសារគេទាំងស្រុងទេអ្នកណាក៏មានរឿងអ្នកណាក៏មានបញ្ហាត្រូវដោះស្រាយប៉ុន្តែគេដោះស្រាយហើយគេហើយគេទៅគេមិនសំពីងសំពងគេមិនសំអាភាពមួម៉ៅក្តៅក្រហាយនឹងមកទុកក្នុងចិត្តខ្លាំងពេកទេតែហ៊ានសំយូរទៅអាហ្នឹងយើងធ្ងន់ណាស់តែធ្ងន់យើងនឹងឯងអ្នកកើតទុកចឹងរឿងណាហើយហើយក៏ហើយទៅចប់ទៅគិតរឿងថ្មីរឿងទៅមុខទៀតហើយបើរឿងទៅមុខនឹងវាមិនល្អក៏ត្រូវតែប្រឈមមុខដោះស្រាយទៅហើយបើលទ្ធផលយ៉ាងណាអើឥឡូវបើត្រូវប្រឈមមុខជាមួយស្វាមីដោះស្រាយនិយាយគ្នាឲ្យដាច់ស្រេចទៅហើយអានឹងយើងធ្វើដំណើរទៅមុខទៀតទៅយើងកុំនៅបៀមទុកនឹងណាដោះស្រាយទៅផ្លូវណាហ្នឹងរឿងរបស់យើងទៅអឺអញ្ចឹងគាត់បានធូរស្បើយបានរួចផុតពីសេចក្តីទុកតាមផ្លូវចិត្តហ្នឹងដោយសារការកាត់បងការប្រកាន់ហួងហែងខ្លាំងហ្នឹងឯងនៅក្នុងធម៌ហេតុដែលនាំឲ្យកើតទុកសមុទយសច្ចៈហ្នឹងគឺតណ្ហាការប្រាថ្នាការប្រកាន់ការហួងហែងអង្គធម៌បានដល់លោភៈហ្នឹងដែលជាហេតុនាំឲ្យកើតទុកអនុមោទនា